ឥឡូវនេះជាការជៀបដើរទៅខាងលើនេះជារដ្ឋភាពនៅលើទឹកធ្លាក់នៅក្នុងត្បែងនៅខាងលើក来人啊哦班本能这是片的这是阿曼丹还有张茂巴桑我爱是面个来巴桑面来着你看是阿ตองแล้วตรงนี้โอ้ហើយអ្នកដែលឡើងអញ្ចឹងគឺត្រូវប្រុងប្រយ័ត្នពោះមែនតែនហើយចំពោះការចុះឬក៏ឡើងឬក៏តោងវ៉ៃបើយើងអត់ប្រុងប្រយ័ត្នទេវាអាចមានគ្រោះថ្នាក់មែនតែនហើយយើងទៅខាងលើដល់កន្លែងវាសម្រាប់តែម្ដង
ព្រោះត្រូវរៀបចំឆានចង្ហាន់ព្រឹកហើយយើងសម្រាប់ចាត់ថាគុំនៅគុំឆាន់តានេះគុំឆាន់នៅខាងហ្នឹងបាទ